ដល់អឺវគ្គជួសអត់ហ្មងយើងលឺសូរទៅថាគេជួសជួសយើងអត់ដឹងថាគេជួសមិនទេមែនអត់ថ្នាំដូចខ្ញុំថាមិនអញ្ចឹងយើងលាយថ្នាំរបៀបនៃការលាយយើងមើលដូចគ្នាថ្ងៃខែឆ្នាំកំណត់នៃការប្រើប្រាស់យើងចាប់ផ្ដើមមើលនេះវារហូតដល់2027អញ្ចឹងអត់អីទេយើងអាចប្រើបានហើយមជុលជួសអត់មន់នេះវាមានមជុលវាមុខពីរហើយមជុលហ្នឹងវាមានប្រហោងនៅក្នុងហ្នឹងណានៅពេលដែលយើងជ្រលក់ទឹកថ្នាំទៅមានន័យថាថ្នាំហ្នឹងវាចូលទៅក្នុងហ្នឹងហើយវាចូលទៅក្នុងមជុលហ្នឹងអូនកាន់ តែអត់ឲ្យលាស់ទេដកមកដកចាក់មកអត់ឲ្យលាស់ទេ បាទរបៀបនៃការចាប់ អាលាស់ កូនមាន់ ឆ្នាំវា ជួសអត់នេះនេះយើងកាន់ជាយើងកាន់ចឹងហើយយើងជួសចុងស្លាបវាអាកន្លែងស្បែកស្ដើងណានេះកន្លែងស្បែកស្ដើងកន្លែងនេះកន្លែងភ្នះស្ដើងហ្នឹងនេះនេះកន្លែងនេះនេះកន្លែងហ្នឹងណាយើងជួសអត់ឲ្យចំសាច់វាទេបាទហើយរបៀបជួសអត់យើងចាក់មកយើងចាក់ទម្លុះវាមកអញ្ចឹងមកហ្នឹងចាក់វាឲ្យជ្រុះអញ្ចឹង ចាក់មកដៃខ្លួនឯងផងចាក់ចាក់ដៃខ្លួនឯង ចាក់ឲ្យជ្រុះអញ្ចឹងហើយតែប៉ុណ្្នឹងហើយហើយ បានតែជួសអត់ចុច បាទអត់ទេយើងយើងជួសអញ្ចឹងបាទយើងជួសអញ្ចឹងនេះយើងគ្រាន់តែមើលកន្លែងហ្នឹងទៅ កុំអោយកុំអោយត្រូវសាច់វាណា បាទអត់ឲ្យត្រូវសាច់ទេចំមកកន្លែងស្ដើងហ្នឹងនេះសាកមួយមើលនេះ សាក់ទៀត សាកទៀតសាកមិនចេះអឺយើងរៀនមិនថារៀនអនុវត្តផ្ទាល់រៀនអនុវត្តផ្ទាល់យើងរៀនធ្វើផ្ទាល់បាទ ចាក់ខាងណាក៏បានដែរណា បាទខាងណាក៏បានដែរចាក់ យ៉ាត់ កុំ ត្រូវ ឲ្យ ដៃខ្លួនឯង ត្រូវដៃនិងកុំឲ្យត្រូវសាច់បាទប៉ុណ្ណឹងហើយណាតបមកយើងជ្រលក់ថ្នាំវិញណា អស់ហើយអ្នកអស់ធំធំហើយណា ចាប់ណា អានេះចាក់មិនក៏បានដែរណា បាទកុំឲ្យតែមុតសាច់វាបាទហ្នឹងហើយបាទអូយឈឺអីវា តោះ អូន មកតែងដល់មក អូនសាកមួយ ជឿមកអ្នកចាក់មួយជឿ មកចាក់កុំឲ្យមុតដល់សាច់ណា សាច់មន់ឈឺ ចាក់កុំឲ្យមុតដល់សាច់វាហ្នឹងហើយហ្នឹងហើយចាក់ឡើងហ្នឹងហ្នឹងហើយគេចាក់អញ្ចឹងហ្នឹងថាជួសអត់អាអាហ្នឹងគេជួសការពារអីខ្លះការពារជំងឺពួកច្រមុះពួកភ្នែកពួកមាត់ហ្នឹងណាបាទ យើងប្រញាប់យើងទៅ មើលវាងឹតដល់ព្រោះចាក់ចំសាច់ កុំកុំមិនសូវនិយាយចាក់ពេលថ្ងៃបើពេល ពេលយប់ បើ ចេះ ហ្នឹងហើយសក់សងឹត អត់ទៅលក់អី ទៅលេ ចំដៃឡា